Mùi này rụp côm này bà đạp mê hà nâng miên tu nị tí đây mà đài cốn chà chẳng mọt miên tu nị tí tật tù là hà chà chắc là không mọt nâng miên này cây đài cốn miên chìa bà bồ mọt miên chìa ơi ẩn đá miên chìa thâm mánh nâng cọp bênh tật mọt chà chẳng cọp bênh tật mọt nâng cứ chạp đám xa mà há ôi tốn hai thâm mánh cứ tùm pi há ôi ôi tờ chìa lợt bằng tọa mốt cứ bằng chuông tạ ôi bằng pông cò chà bằng pông có bằng chuông hà nối tạ ôi bằng pông hà chà bật tọt mó cứ bật chuông tại áo cọp bè miền tu nị ti bấm play ngày ha môi chụp nón ở tờ chỉ ha rồi lê hai ha đại mình rồi lên nút cứ treo bật chuông tại phổ biến tốt chập đa bấm play ngày ha đại mình rồi lên nơi sau nó ở tờ chỉ ha rồi lê hai xa đặt thiết chỉnh châm nơi không ha rồi lê treo chlong ca tam pnia phổ biến tốt hai thua đầm nào châu tờ không chiếm dọc tới chỉnh châm xả đại điểm xem nơi không xa để bên cai đã bỏ dừng trả hai ha bật to một tiết đèn mình rồi lê tức nơi so chỉ cạn sầm nó treo bật chuông nói phổ biến thom bẩn chun cả sầm nọ tự ngón nút tới 8 thâm viên lý mỗi đứa có thâm viên thom này đâm bại con can tay vô ba chỉ mùi năng làm sa merian con ba sập bị chia sát tầm poti học sập mùi từng ở khné hai con thôi ca an cài bị con từng ở khné ban an merian rút ở lời này là kêu miên sầm nô mùi chấm nút đâm bại con an vật chà sầm núa muối đôi mặt đấy đai hai thá bảo đáp rùm liê hà pí ta rụp côm nàyประดับ rùm liê hà miên ở vậy khla bởi ta play nị mùi này ประดับ rùm liê hà miên tu nị tí đôi mặt đấy khla cú tục pe pramati ai con khung cá thưa là này cứ pramati ban còng phật hái này cú sung kham tha con từng ở khné ban chói rồi sầm nô rồi rồi hai cho nên tha ta cho mà bà con trầm tra đại tế một là này một tiếng chầm nói cho môi này cú từng ở khné chà chầm nói muối ប្រដាប់ រំលាយអាហារគឺជាលំនាំនៃការបំបែកអាហារដែលប្រព្រឹត្តទៅក្នុងប្រដាប់រំលាយអាហារ 2. ប្រដាប់រំលាយអាហារផ្គុំឡើងពីមាត់ដើមកបំពង់អាហារក្រពះក្រពេញរំលាយអាហារពោះវៀនតូចពោះវៀនធំទ្វារលីមួតឬក៏ទ្វារធំ 3. ផ្នែកនីមួយនៃប្រដាប់រំលាយអាហារមានតួនាទីមាត់មានតួនាទីទទួលអាហារនិងបំផ្លែងអាហារដើមកមានតួនាទីទទួលអាហារពីមាត់បំពង់អាហារមានតួនាទីទទួលអាហារពីដើមកក្រពះមានតួនាទីបំផ្លែងអាហារមួយចំនួនឲ្យទៅជាអាហាររលាយពោះវៀនតូចមានតួនាទីបំផ្លែងអាហារមិនរលាយដែលនៅសល់ឲ្យទៅជាអាហាររលាយសារធាតុចិញ្ចឹមក្នុងអាហាររលាយឆ្លងកាត់តាមភ្នាសពោះវៀនតូចហើយធ្វើដំណើរចូលទៅក្នុងឈាមយកទៅចិញ្ចឹមសរីរាង្គផ្សេងក្នុងសារពាង្គកាយរបស់យើងពោះវៀនធំមានតួនាទីទទួលអាហារដែលមិនរលាយកាកសំណល់រួចបញ្ចេញមកក្រៅតាមទ្វារលីមួត ក្រោយពីកូនបានឆ្លើយសំណួរជាមួយអ្នកគ្រូរួចឥឡូវអ្នកគ្រូសំយោគជាមេរៀនសង្ខេបដើម្បីឲ្យកូនងាយស្រួលក្នុងការចងចាំឥឡូវកូនអានមេរៀនសង្ខេបជាមួយអ្នកគ្រូទាំងអស់គ្នាណាមេរៀនសង្ខេបការបំបែកអាហារឲ្យคล้ายជាសារធាតុតូចហៅថាការរំលាយអាហារការរំលាយអាហារប្រព្រឹត្តឡើងដោយសារប្រដាប់រំលាយអាហារប្រដាប់រំលាយអាហារគុំឡើងពីមាត់ បបោមាត់ថ្មិញអណ្ដាតដើមកបំពង់អាហារក្រពះក្រពេញរំលាយអាហារក្រពេញទឹកមាត់ថ្លើមប្រមាត់លំពេងពោះវៀនតូចពោះវៀនធំទ្វារលីមួកទ្វារធំឥឡូវនេះកូនមកអានមេរៀនសង្ខេបជាមួយអ្នកគ្រូណាមេរៀនសង្ខេប ការបំបែកអាហារឲ្យคล้ายជាសារធាតុតូចហៅថាការរំលាយអាហារការរំលាយអាហារប្រព្រឹត្តឡើងដោយសារប្រដាប់រំលាយអាហារប្រដាប់រំលាយអាហារផ្គុំឡើងពីមាត់បបោមាត់ថ្មិញអណ្ដាតដើមកបំពង់អាហារក្រពះក្រពេញរំលាយអាហារក្រពេញទឹកមាត់ថ្លើមប្រមាត់លំពេងព
ปูเวียนโต้ปูเวียนทมทวีลีมัวทวีทมបន្ទាប់ពីកូនៗបានសិក្សាមេរៀនជាមួយអ្នកគ្រូរួចមកឥឡូវនេះអ្នកគ្រូចង់នឹងថាតើកូនៗទាំងអស់គ្នាចេះចាំបានកម្រិតណាចាអ្នកគ្រូមានលំហាត់បំពេញចន្លោះមួយដើម្បីឲ្យកូនៗអនុវត្តចាឥឡូវនេះគឺកូនៗដកក្តារឈ្នួនហើយនឹងធ្វើទាំងអស់គ្នាធ្វើការបំពេញចន្លោះជាមួយអ្នកគ្រូចាមុននឹងធ្វើការបំពេញចន្លោះអ្នកគ្រូសូមធ្វើការអានជាមុនសិនណាចាបំពង់រំលាយអាហារជាចចរំលាយអាហាររួមមានមាត់ចបំពេញអាហារបំពង់អាហារចពោះវៀនតូចនិងទ្វារធំចាឥឡូវនេះកូនៗធ្វើការបំពេញចន្លោះទាំងអស់គ្នាចាបំពង់រំលាយអាហារជាអ្វីដែរកូនចាជាសរីរាង្គចាជាសរីរាង្គរំលាយអាហាររួមមានមាត់ចាបំពង់កបំពង់អាហារមានន័យទៀតកូនចាគឺក្រពះពោះវៀនតូចអីទៅកូនពោះវៀនធំចាបន្ទាប់ពីកូនធ្វើការបំពេញចន្លោះជាមួយអ្នកគ្រូរួចហើយអ្នកគ្រូនឹងអានលំហាត់បំពេញចន្លោះនេះឲ្យកូនស្ដាប់ទាំងអស់គ្នាណាចាលំហាត់បំពេញចន្លោះបំពង់រំលាយអាហារជាសរីរាង្គរំលាយអាហាររួមមានមាត់បំពង់កបំពង់អាហារក្រពះពោះវៀនតូចពោះវៀនធំនិងទ្វារធំឥឡូវនេះកូនៗអានលំហាត់បំពេញចន្លោះជាមួយអ្នកគ្រូទាំងអស់គ្នាណាលំហាត់បំពេញចន្លោះបំពង់រំលាយអាហារជាសរីរាង្គរំលាយអាហាររួមមានមាត់បំពង់កបំពង់អាហារក្រពះពោះវៀនតូចពោះវៀនធំនិងទ្វារធំបន្ទាប់ពីកូនៗបានសិក្សាមេរៀនជាមួយអ្នកគ្រូរួចមកអ្នកគ្រូឃើញថាកូនៗទាំងអស់គ្នាចេះចងចាំមេរៀនបានល្អឥឡូវនេះកូនៗដកសៀវភៅវិទ្យាសាស្ត្រមកកត់មេរៀនទាំងអស់គ្នាចាបន្ទាប់ពីកូនកត់មេរៀនរួចកូនត្រូវថតមេរៀនផ្ញើជូនទៅលោកគ្រូអ្នកគ្រូរបស់កូនទាំងអស់គ្នាហើយអ្នកគ្រូក៏មានកិច្ចការផ្ទះជូនដល់កូនទាំងអស់គ្នាផងដែរចាអ្នកគ្រូមាន2សំណួរចាកិច្ចការផ្ទះ1ដូចម្ដេចដែលហៅថាការរំលាយអាហារ2ចូលបង្ហាញពីភាពខុសគ្នារវាងបំពង់បញ្ជូនអាហារនិងបំពង់រំលាយអាហារកូនត្រូវកត់កិច្ចការផ្ទះចូលក្នុងសៀវភៅកិច្ចការផ្ទះរបស់កូនហើយកូនត្រូវធ្វើកិច្ចការផ្ទះដោយយកចិត្តទុកដាក់បន្ទាប់ពីកូនធ្វើរួចសូមយកទៅជូនម៉ាក់ប៉ាដើម្បីឲ្យគាត់ពិនិត្យនិងចុះហត្ថលេខាពេលដែលរួចហើយគឺកូនត្រូវថតជូនអ្នកគ្រូលោកគ្រូរបស់កូនទាំងអស់គ្នាមានពាក្យផ្ដាំផ្ញើទៅកូនមួយចំនួនចាកូនត្រូវខិតខំប្រឹងប្រែងរៀនសូត្របន្ថែមនៅផ្ទះត្រូវស្ដាប់ការណែនាំរបស់ឪពុកម្ដាយហើយមួយទៀតកុំភ្លេចឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូឬក៏ជែលនិងអាកុលឲ្យបានញឹកញាប់ហើយត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវបើសិនជាមិនមានការចាំបាច់ទេគឺកូនៗមិនចាំបាច់ចេញទៅខាងក្រៅទេសូមអរគុណ